តែជាសំណំចិនបងស្នេហ៍ស្នងនៃនោមពេលខ្លាំងចាំបរិញ្ញាមានការងារធ្វើដឹកផ្លែឈើចូលផ្ទាំងអូនហើយមកអូនប្រផាំងភ័យអាវ៉ារៀនចាំពេលណាអ៊ីកូនហើយ